ඉදම් කෝපන භික්ඛවේ දුක්ඛම් අරිය සත්‍යම්. ត្រង់ថាឲ្យតែឲ្យតែសំដែងធោចប់អ្នកដែលយល់គេថាម៉េចគេថាម៉េចភ្លឺច្បាស់ណាស់ព្រះអង្គមែនទេភ្លឺច្បាស់ណាស់ព្រះអង្គដូចគេទ្រប្រទីបនៅក្នុងទីងងឹតឬក៏ដូចគេប្រាប់ផ្លូវដល់មនុស្សវងវែងឬក៏ដូចជាគេផ្ងារបស់ដែលផ្កាប់ហ្នឹងអាហ្នឹងបានគេគេជ្រះថ្លាត្រូវធ្វើអីខ្លះគេត្រូវប្រគេនអីខ្លះគេត្រូវទុបួសខ្លះគេត្រូវកាន់សិលបន្ទាប់ពីស្ដាប់ហើយប៉ុន្តែយើងឥឡូវវាជាផ្ទុយមុនទេសរីលុយសិនមិនតាន់ដឹងធัวនឹងព្រោះអត់ផងនេះទម្លាប់ទម្លាប់យើងវាមិនថាអីទេបើគ្រាន់ថាដូចលអ៊ីដែរអាត្មាយូរយូរទេសលេងចង់ចេញមិនដឹងដូចមិនតាន់បានស្ដាប់ថាម៉េចផងមែននឹកឃើញកាលបងម្នាក់គាត់ទៅពីអាមេរិកទៅជួបអាត្មាក្មេងឯងបងហ្នឹងគាត់ថាគាត់មិនដែលចេះស្ដាប់ធម៌គាត់ទៅលេងវត្តពេលបុណ្យអាត្មាសំដែងទៅត្រូវដាក់50ដុល្លារអានេះមានន័យថាបន្ទាប់ពីយល់ហ្នឹងហើយយើងមើលសម័យពុទ្ធចឹងណាខ្លះទៅគេជ្រះថ្លាទៅបូជាកែវមณีបូជាអីអីអាហ្នឹងអដូចជាកាលដែលប្របាទសង្ឃៈអីហ្នឹងវាបូជាស្អីវាមិនគ្រប់គ្រាន់ទេចង់កាត់ក្បាលថ្វាយទៅទៀតនោះវាសบายចិត្តពេកជ្រះថ្លាពេកហើយដល់យើងឥឡូវតាមបុណ្យធំធំខ្លះឲ្យតែចូលបូជាធម៌ហើយអាហ្នឹងហៅថាបូជាធម៌បានបញ្ញាមានបានបញ្ញាអីបើមិនស្ដាប់ផងព្រោះពុទ្ធមិនដែលថាចូលលុយបូជាធម៌កើតបញ្ញាមិនដែលលឺព្រះមិនដែលថាចឹងផងព្រះអង្គថាមានតែស្ដាប់មានតែគិតមានតែពិចារណាបានវាកើតបញ្ញាហើយដល់យើងបឹងបានពាក្យពីណាចូលបូជាធម៌បានបញ្ញាអីទៅជាចឹងទៅណាអាត្មាធ្លាប់ថាតាមគេដែរពីមុនដល់មើលប្រវត្តិព្រះអង្គព្រះអង្គមិនដែលថាចឹងផងអត់ព្រះអង្គថាបើចង់បានបញ្ញាចូលទៅរកសមណៈសាកសួរបញ្ហាយើងខ្វល់ខ្វាយរឿងអីយើងមានទុក្ខកង្វល់រឿងអីយើងទៅសួរសាកសួរទៅបានពិភាក្សាបានគិតបានពិចារណាទៅយើងដោះស្រាយកង្វល់ផ្លូវចិត្តយើងបានហើយដល់យើងទម្លាប់ចឹងចឹងទៅញាតិញោមទម្លាប់ចឹងទៅក៏ជារឿងមួយធ្វើឲ្យលោកខំសិក្សារៀនសូត្រដែរញាតិញោមចូលទៅកាលណាមានបញ្ហាយ៉ាងនេះយ៉ាងនេះឆ្ងល់ធัวយ៉ាងនេះយ៉ាងនេះចឹងទៅលោកចេះតែគិតខ្លាចញាតិញោមសួរនោះចេះរៀនដែរដែរហើយដល់យើងអត់ដែលសាកសួរអីប៉ុណ្ណឹងណាប៉ុណ្ណឹងណាហើយតែគិតថាតែប៉ុណ្ណឹងបានហើយប៉ុណ្ណឹងបានហើយកើតបញ្ញាទេអត់ទេអត់ទេដូចអាចារ្យសញ្ជ័យចឹងអាចារ្យសញ្ជ័យដំបូងឡើយជាគ្រូល្បីនៅនឹងសម័យពុទ្ធដែរហើយព្រះសិរីបុត្រនិងមោគលានដំបូងឡើយមិនទៅជាមួយពុទ្ធណារកពុទ្ធមិនតាន់ឃើញណាព្រះអង្គតាន់ត្រាស់ហ្នឹងបើយើងគិតមែនទែនទៅសិរីបុត្រមោគលានដូចជាចេញបួសមុនព្រះអង្គបានត្រាស់បើគិតតាមដំណើររឿងហ្នឹងណាព្រោះទៅនៅជាមួយអាចារ្យសញ្ជ័យមុននៅរៀនចប់វិជ្ជារបស់អាចារ្យសញ្ជ័យនឹងហើយបានមើលទៅដូចត្រូវរកអាកន្លែងដែលយើងសំណំក្នុងចិត្តថាជាធัวដែលយើងលះបង់ឲ្យមករកឲ្យឃើញធัวហ្នឹងវាអត់មានហ្នឹងហើយតែអញ្ចឹងដាក់កតិកាគ្នាចែកផ្លូវគ្នាដើររកគ្រូគ្រូណាដ៏អស្ចារ្យបើយើងជួបគ្រូដ៏អស្ចារ្យណាមួយណាត់គ្នាមកជួបគ្នាបបួលគ្នាទៅហ្នឹងហើយដាក់គ្នារយូរហើយបានមកជួបអសជិហ្នឹងកាលហ្នឹងអសជិបួសនៅក្នុងអំឡុងព្រះអង្គត្រាស់ដឹងក្នុងភាសាទី1នោះអញ្ចឹងមានន័យថាមោគលានសិរីបុត្រចេញទៅបួសមុនព្រះអង្គត្រាស់ដឹងដល់តែបានស្ដាប់តពីអសជិមិនបានស្ដាប់ផ្ទាល់ពីព្រះសម្មាសម្ពុទ្ធផងវាភ្លឺភ្លឺចេះទៅសិរីបុត្រហ្នឹងឈ្មោះទេសៈកាលនោះហ្នឹង ទៅប្រាប់មោគលានមោគលានស្ដាប់តទៅក៏ភ្លឺតគ្នាទៅនាំគ្នាទៅបបួលលោកគ្រូអាចារ្យសញ្ជ័យនោះលោកគ្រូខ្ញុំរកធម៌ត្រាស់ដឹងឃើញហើយធម៌ពលឺធម៌នឹងរកឃើញហើយគ្រូណាអើបើរកឃើញវារម៉េចទេខ្ញុំគិតថាមកបបួលលោកគ្រូទៅដែរជឿនោះមិនព្រមគេគ្រូធំដែរទៅចូលមួយប្រពន្ធមិនកើតព្រោះកាលនោះគេគោរពសញ្ជ័យហ្នឹងដូចគ្រូមួយមិនអន់ជាងប្រពន្ធទេហើយប្រពន្ធត្រាស់ដឹងក្រោយហ្នឹងមិនថាត្រាស់ដឹងក្រោយមិនត្រូវទេព្រោះបើយើងប្រើពាក្យថាត្រាស់ដឹងក្រោយដូចគេនឹងត្រាស់ដឹងមុនអឺទៀតពិតគាត់មិនបានត្រាស់ដឹងទេប៉ុន្តែគាត់ថាប្រពន្ធត្រាស់ដឹងក្រោយពេលដែលគាត់ខ្លាយជាគ្រូណាយើងនិយាយអស់អញ្ចឹងចានឹងវាធ្លាប់តែធំមកមិនរួចទេហើយមុននឹងមកកលៀននិងសរិបុត្រដើរស្វែងរកគ្រូទៀតហ្នឹងសួរដែរតើលោកគ្រូមានតែប៉ុណ្្នឹងទេអត់មានមេរៀនអីទៀតអើយើងទៅរៀនចប់អស់ហើយប៉ុណ្ណឹងអញ្ចឹងមនុស្សដែលដូចពាក្យថាព្រាមមិនឆ្អែតនឹងមុនហ្នឹងហើយអ្នកប្រាជ្ញមិនឆ្អែតនឹងការសិក្សាដូចគ្នាដែរមានតែមនុស្សល្ងងទេដែលចេះតែយល់ថាខ្លួនឯងចេះហ្នឹងចេះប៉ុន្តែខុសពីការត្រាស់ដឹងបើត្រាស់ដឹងដឹងចេះមែនដឹងទុក្ខសច្ចៈយ៉ាងម៉េចទុក្ខសមុទយសច្ចៈហ្នឹងហៅថាត្រាស់ដឹងខុសពីមនុស្សល្ងងផ្សេងនឹងគាត់ថាម៉េចដល់សិស្សបបួលទៅពេកគាត់ថាមើលអីក្នុងโลกនេះមនុស្សល្ងងហើយមនុស្សចេះអាណាច្រើនជាងមនុស្សឆ្លាតហើយមនុស្សល្ងងវាណាច្រើនជាងហ្នឹងហើយល្ងងច្រើនជាងបានថាហ្មងថានឹងថាអន់ចិត្តថាអើពួកអ្នកឯងហ្នឹងសិតតែអ្នកឆ្លាតទៅរកអ្នកឆ្លាតទៅទុកអាណាល្ងងនៅមួយអញមានអ្នកឃើញទេមានអ្នកសម័យយើងឥឡូវហ្នឹងក៏អញ្ចឹងដែរខ្លះអត់ចង់ឲ្យញាតិញោមចេះទេជាងការគិតថាចេះច្រើនទៅមើងងាយលោកអីចឹងទៅអូបសក់ចេះវិន័យមើងងាយលោកថារឿងមើងងាយមិនមើងងាយហីតាធ្វើបានធ្វើបានអាត្មាក៏ធ្វើមិនបានអស់ដូចគ្នាប៉ុន្តែបើចេះច្រើនគ្នាទៅល្អបាទគិតចឹងណាធ្វើបានធ្វើទៅធ្វើមិនបានហីទៅយ៉ាងហោចណាស់ក៏យើងដឹងថានេះខុសនេះត្រូវធ្វើមិនបានអស់ក៏យើងដឹងថានេះជាធម៌វិន័យនេះមិនមែនជាធម៌វិន័យយើងដឹងប៉ុណ្្នឹងដែរហ្នឹងហើយក្រំបើជាងដើរបិទភ្នែកនឹងចឹងចឹងញាតិញោមដូចអាត្មាធ្លាប់និយាយលេងប៉ុន្តែរបៀបលើកឧទាហរណ៍លេងលេងហ្នឹងបើញាតិញោមគិតទៅយល់ដូចអាត្មាឧទាហរណ៍រឿងអានិសង្សដែលយើងធ្វើរាល់ថ្ងៃចិត្តតែចាំជាតិក្រោយជាតិក្រោយជាពិសេសដូចអ្នកស្រឡាញ់គ្នាអីប្រាថ្នាសើជួបគ្រប់ជាតិអាត្មាឲ្យទៅលឺយើងសោចហ្មងអាត្មាថារសាធម្មជាតិនឹងឲ្យវាដល់ចាស់ទៅកុំតន់ប្រាថ្នាជាតិក្រោយនឹងមើលកុំគ្រប់គ្រប់ជាតិមើលអាជាតិនឹងមិនដឹងមិនផងណាមែនទេហ្នឹងហើយឲ្យទៅលឺប្រាថ្នាអញ្ចឹងអាត្មាចេះប៉ុន្តែអាសេចក្តីស្រឡាញ់ខ្លាំងវាចេះតែចេញអាពាក្យអញ្ចឹងអញ្ចឹងវាចេះតែចេញមែនទេវាចេះចេញមានណាចង់និយាយប៉ុន្តែថាដើម្បីឲ្យគូភាគីទុកចិត្តថាវាមែនវាថយនិយាយអាហ្នឹងមកទៅបារាំងពងឆាន់បបរអញ្ចឹងហើយញោមម្នាក់គាត់នៅបំរើលោកដុសបបរអីចុះឡើងទៅហើយបាសក់ម្នាក់គាត់មកគាត់មើលមុខគ្នាអត់ស្គាល់ទេដល់គាត់ស្ដាប់សំឡេងស្ដាប់សំឡេងជុំហីសំឡេងដូចនបងហេសំឡេងទៅឲ្យធ្លាប់ស្គាល់ដល់ពេលហ្នឹងអឺនឹងមែនប៉ុន្តែវាជាង10ឆ្នាំមុខវាប្រែអស់នោះបានអាត្មាសើចហ្នឹងសើចមិនមែនសើចរឿងហ្នឹងទេសើចរឿងថាបែកគ្នាជាង10ឆ្នាំភ្លេចទៅហើយហើយចូលមុំតំប្រាថ្នាជាតិក្រោយនេះមិនដឹងចំណាំគ្នាមិនចឹងមែនទេញាតិញោមកូននឹងម្ដាយបែកគ្នាសម័យពលពតធំឡើងមើលគ្នាអត់ស្គាល់ទេហ្នឹងកូនកើតពីពោះផងណា ហ្នឹងហើយអញ្ចឹងបានសរុបមកវិញហ្នឹងអាត្មាចង់ទាញចិត្តគំនិតយើងដែលយើងធ្លាប់គិតអាប្រាថ្នាយូរយូរពេកហ្នឹងធ្វើម៉េចឲ្យវាជាការពិតនៅក្នុងបច្ចុប្បន្នហ្នឹងព្រោះព្រះអង្គសម្ដែងមកគឺឲ្យយើងមើលឃើញប្រយោជន៍ដោយខ្លួនដោយខ្លួនឯងហ្នឹងហើយអញ្ចឹងបានចេះតែសบายចិត្តដែរនិយាយទៅញាតិញោមចេះតែយល់មកមិនឃើញមកសារភាពច្រើនខ្លះនឹងចង់ចងកក៏មានដែរឥឡូវឡើងចង់ចងហ្នឹងហើយពីព្រោះរឿងទាំងឡាយចិត្តតែវាអ្នកចងបើយើងស្រាយចិត្តបានវាមានតែចងកអីរូបរាងកាយវាចេះចងកហើយអត់ទេចិត្តទេវាបញ្ជាឲ្យចងអញ្ចឹងបើយើងស្រាយចំណងចិត្តបានបានហើយហ្នឹងវានៅលើចិត្តនឹងឯងហ្នឹងហើយអញ្ចឹងបានអាត្មាចេះតែដោះស្រាយបញ្ហាអីខ្លះហើយក៏ឃើញថាវាបានលទ្ធផលអញ្ចឹងមែនហើយអឺសាមញ្ញសាមញ្ញអញ្ចឹងទៅញាតិញោមស្គាល់គ្នាហ្នឹងហើយខ្លះហ្នឹងក៏មកប្រាប់អាត្មាហ្នឹងឲ្យសង្រួមខ្លះទៅធ្វើឲ្យវាត្រឹមត្រូវខ្លះទៅអាត្មាចេះតែសង្រួម បាទអង្គុយស្ងៀមមិនមាត់មួយម៉ាត់ក៏បានដែរប៉ុន្តែគ្រាន់ថាអាត្មាចង់ឲ្យញាតិញោមស្គាល់ថាអាត្មាហ្នឹងមានសាច់មានឈាមមនុស្សមានកិលេសធម្មតាអញ្ចឹងណាដូចគ្រូពេទ្យអញ្ចឹងមិនមែនគ្រូពេទ្យអត់ឈឺទេកុំឲ្យច្រឡំថាគ្រូពេទ្យអត់ឈឺអាត្មាចេះគិតដែរតែទេចេះតែដោះស្រាយឲ្យគេលោកខ្លួនឯងកើតទុកហ្នឹងគេណាដោះស្រាយឲ្យទៅវាសាមញ្ញធម្មតាណាឲ្យតែកិលេសនៅមានអរិយមគ្គមិនតាន់កើតឡើងការព្រួយចិត្តការកង្វល់ចិត្តមានសាមញ្ញធម្មតាធម្មតាអញ្ចឹងបានញាតិញោមគាត់ចេះតែឲ្យតម្លៃអាត្មាខ្ពស់ពេកអាត្មាភ័យណាភ័យមែនតារហូតដល់អ្នកខ្លះថាអូបើអត់ពីលោកគ្រូទៅមិនកើតទេពុទ្ធសាសនាហើយមិនដឹងហើយមិនអ្នកណាគេឲ្យតម្លៃអាត្មាម៉េចហើយអាត្មាអត់ចង់ឲ្យយើងមានគំនិតអញ្ចឹងឯងទុកអាត្មាហ្នឹងគ្រាន់តែថាមនុស្សមួយដែលថាមានបញ្ហាអីសួរទៅបានចម្លើយអីចឹងបើទុកត្រឹមប៉ុណ្្នឹងអាត្មាសប្បាយចិត្តហើយបើថាទុកអាត្មានេះជាក្តីសង្ឃឹមរបស់ពុទ្ធសាសនា no no way no way ហ្នឹងហើយព្រះអរហន្តទាំងឡាយលោកមិនដែលធានាថាលោកអ្នកត្រួផងមែនទេព្រះអរហន្តសគត់តគ្នាមកមានរិទ្ធមានបារមីប្រហែលបបោកលៀនទៅគោះឋានទេវតាមិនគុំធ្វើពុទ្ធសាសនាឲ្យវាខ្លាំងទៅសរុបមកប្រុសបានតែអ្នកមានឧបនិស្ស័យប្រហែលព្រះងអញ្ចឹងនឹងអញ្ចឹងហើយយើងស្រឡាញ់ពុទ្ធសាសនាស្រឡាញ់ដោយបញ្ញាតែស្រឡាញ់មិនស្រួលមិនខុសពីខ្លាឃ្មុំស្រឡាញ់ចាស់ទេស្រឡាញ់ខុសរឿងការពារខុសរឿងដោយភិក្ខុមួយអង្គអាត្មាមិនចាំពនាមលោកហើយលោកប្រព្រឹត្តល្អណាស់រឿងហេតុអីបានជាព្រះអង្គបញ្ញត្តិសិក្ខាបទមួយមិនឲ្យភិក្ខុពំបួសកុលបុត្រដែលអត់តន់បួសបាន10វស្សាឡើងទៅនេះហើយលោកកាលនោះដូចជាបានប្រមាណដូចជា2វស្សាហ្នឹងប៉ុន្តែលោកប្រតិបត្តិល្អលោកស្ដាប់ធម៌យល់ហើយលោកចង់ពង្រីកពុទ្ធសាសនាមែនទែនលោកនាំគេនាំឯងបួសមកកកោកហើយលោកគិតថាលោកនឹងបានទទួលការសរសើរពីព្រះពុទ្ធមិនត្រឹមតែមិនបានសរសើរទេត្រូវថ្មោងទេបងព្រះពុទ្ធមិនឲ្យទៅនាំគេដោយខ្វះសមត្ថភាពដឹកនាំពយល់គេទេឧទាហរណ៍ថាយើងចង់ឲ្យទូកអុំរបស់យើងណាទូកប៉ុណ្ណឹងណាទូកប៉ុណ្ណឹងរបស់យើងឧទាហរណ៍ចំណុះ30នាក់ឬ40នាក់ទូកវែងនៅស្រុកខ្មែរណាវាមិនប្រកាសថាចំណុះតិចច្រើននឹងលឿនជាងគ្នាប្រហែលណាជាងកាលបើយើងដាក់ចំណុះច្រើនចំណុះវាបានត្រឹមតែ40នាក់ហើយយកសិតតែមៀតធំធំមកអត់ចេះអុំណាមិនមែនធ្វើឲ្យទូកនឹងលឿនទេណាធ្វើឲ្យលិចមិនត្រឹមតែមិនលឿនទេលិចទៀត មនុស្សអត់ចេះជិះទូកទេចេះតែយកដាក់យកដាក់យកដាក់មកបួសក៏ដោយមកកាន់ពុទ្ធសាសនាក៏ដោយចឹងបានជាព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាសាសនាតថាគតនេះរុងរឿងឬក៏រុងរោចទៅវិញហ្នឹងក៏ដោយសារតែបរិស័ទហើយព្រះអង្គប្រាប់ទៀតថាមូលហេតុធ្វើឲ្យរុងរឿងព្រះអង្គប្រាប់ទៀតអត់មានទៅច្បាំងអត់មានទៅវៃអត់មានទៅជេរបចោនរណាទេព្រះពុទ្ធគេជេរបចោព្រះអង្គបានតែព្រះអង្គអត់ទៅជេរបចោគេទេសន្តិភាពនេះញាតិញោមប៉ុន្តែឈ្នះប៉ុន្តែគ្រាន់តែរបៀបអញ្ចឹងមនុស្សមានចិត្តឆេវឆាវធ្វើអត់កើតទេហើយគេចេះតែយល់ថាមនុស្សដែលនៅស្ងៀមស្ងៀមនឹងជាមនុស្សមិនក្លាហានគឺចង់ធ្វើម៉េចឲ្យវាចេញជាសកម្មភាពទៅបានហៅថាក្លាហានឥឡូវញាតិញោមបែរទៅមើលសម័យព្រះពុទ្ធដឹកនាំតើព្រះអង្គតយ៉ាងម៉េចចំពោះអ្នកជេរព្រះអង្គមានចាំរឿងខ្លះដូចជារឿងមាកន្តយានៅកោ32អីចឹងណាកាលហ្នឹងនាងមាកន្តយាស្រឡាញ់ចង់បានប្រពន្ធជាប្តីហេហើយដល់ព្រះអង្គមិនយកខឹងខឹងហ្នឹងខឹងរឿងអីខឹងរឿងអីរឿងព្រះអង្គថាឲ្យនឹងថាមិនខ្ជិលថាណាហ្នឹងហើយហ្នឹងហើយខុងអញ្ចឹងមកថាស្រឡាញ់ឲ្យស្អប់ហ្នឹងវាជាហេតុនៃពីវេរាត្រូវណាស់ពាក្យហ្នឹងស្រឡាញ់មិនបានកំតិចចោលមនុស្សច្រើនអញ្ចឹងណាយើងមើលដូចនៅស្រុកខ្មែរអីគេណាស្រឡាញ់មិនបានជះទឹកអាស៊ីតអីចឹងអាហ្នឹងមកពីស្រឡាញ់ស្រឡាញ់ហ្នឹងវាមិនមែនស្រឡាញ់សង្គ្រោះទេស្រឡាញ់ចង់បានជារបស់អញណាដល់មិនបានឯងមិនបានអញក៏មិនបានទុកធ្វើអីកំតិចចោលនាងហ្នឹងអញ្ចឹងដំបងស្រឡាញ់ប៉ុន្តែដល់ស្រឡាញ់អត់បានមានគំនិតកំតិចចោលហើយចឹងទៅថ្ងៃក្រោយបានធ្វើមហេសីស្ដេចគេឡើងឋានៈធំមានខ្នងទៅជួលសិតតពួកជើងកាងមកជេរព្រះអង្គសមណៈតងោលគេហៅសិតតែអញ្ចឹងណាសិតតែសមណៈតងោលតកូលអត់ពូជអីអីជេរខ្លាំងខ្លាំងណាហើយយើងដឹងស្រាប់អីអ្នកជេរដែលជួលមកជេរមានខ្លាចអីប្រពន្ធស្ដេចជួលទៀតគ្រប់ច្រកញាតិញោមទៅច្រកណាព្រះអង្គទៅបិណ្ឌបាតសមណៈតងោលមកស៊ីបាយអីគេស្រាប់ស្រាប់ទៅស៊ីលមុខអីវិញទៅអីចឹងពាក្យធ្ងន់ធ្ងរណាហើយអានន្ទទៅមួយព្រះអង្គអានន្ទចង់រត់សោតាហើយហ្នឹងក្នុងប្រតិលោកលោកថាអេបើជេរធ្វើអានន្ទអានន្ទព្រមតែជេរប្រសាស្ដាធំបានត្រមបាននេះអញ្ចឹងវាមានអ្នកឈឺជំនួសព្រះអង្គណាព្រះអង្គព្រះអង្គធ្វើម៉េចព្រះអង្គធ្វើម៉េចមុនថាព្រះអង្គធ្វើម៉េចមុននឹងប្រាប់អានន្ទហ្នឹងព្រោះអានន្ទថាព្រះអង្គហើយកុំនៅហ្នឹងចេញពីតំណឹងទៅព្រះអង្គសួរទៅណាទៅលិចហើយចុះបើទៅលិចគេជេរទៀតទៅជើងហើយចុះបើទៅជើងគេជេរទៀតទៅកើតហើយទៅកើតគេជេរទៀតទៅត្បូងរឿងហ្មងគេជេរទៅណាគេជេរដែរមែនទេព្រះអង្គនៅស្ងៀមអញ្ចឹងទៅអានន្ទក៏នៅស្ងៀមហើយបងថាមុនមុនប្រាប់តទៅទៀតបងធ្វើម៉េច body language ញញឹមញឹមញឹមនឹងឃើញហេតុព្រះអង្គដឹងថាផ្ទះដៃមួយខាងវាលឺមយូរឯងវាអត់វាខុសការពិតណាញញឹមគឺជាអាវុធមួយរបស់ព្រះអង្គមិនញឹមប្រឈឺណាអញឹមឃើញហេតុផលដោយក្តីមេត្តាព្រះអង្គប្រាប់អានន្ទថាមនីអានន្ទហើយបាច់ទៅណាទេទៅណាគេជេរដែរហើយបើអានន្ទនៅស្ងៀមតថាគតនៅស្ងៀមមួយអាទិត្យយ៉ាងយូរគឺឈប់ជេរចុះនោះជេរស៊ីឈ្នួលហ្នឹងអស់លុយវាឈប់ពេលនេះសាក់ជេរឲ្យព្រះអង្គរត់មើលគេជួលថែមគេជួលថែមឲ្យជេរថែមព្រោះវាត្រូវហើយព្រោះវាឈឺហើយមិនចាក់ថែម ហើយដល់តែព្រះអង្គអត់ឈឺចឹងអានោះវាតតខុសតតខុសអស់តែកម្លាំងឃើញទេរឿងខ្លះមិនបាច់តវាស្ងប់ទៅវិញយើងមិនគិតថាឈ្នះថាអីទេព្រោះគិតថាវាមិនដឹងថាបានប្រយោជន៍ស្អីញាតិញោមវារកប្រយោជន៍មកវិញថាពេលយើងឈ្នះនឹងបានអីបានព្រះអង្គសម្ដែងគាថាមួយថាអ្នកឈ្នះរមែងមានពីរឃើញទេឲ្យតែគិតថាចង់ឈ្នះណាដល់អ្នកចាញ់រមែងដេកជាទុកឃើញទេអញ្ចឹងដល់តែដេកជាទុកវាមិនត្រូវគិតគិតរល្បិចធ្វើម៉េចសងសឹកធ្វើម៉េចអញ្ចឹងនឹងហើយជាហេតុដែលនាំឲ្យកើតពីវេពីវេរាមនុស្សមានគំនិតមិនមែនដូចដុំថ្មយើងដាក់តាណានៅតំណឹងឯងនឹងអញ្ចឹងអញ្ចឹងបានព្រះអង្គមិនចង់ឲ្យនិយាយដើម្បីបង្កើតភាពឈឺចាប់ឲ្យដល់អ្នកដទៃទេហ្នឹងហើយយូរយូរទៅញាតិញោមឆ្លងកាត់ជីវិតមកយូរហើយអញ្ចឹងជួបរឿងច្រើនជាងអាត្មានៅតែរឿងពិចារណាមួយឲ្យទៅថារឿងហ្នឹងវាសាមញ្ញធម៌មែនទែនហ្នឹងគឺទល់តែឃើញថាធម៌ហ្នឹងវាសាមញ្ញវាអញ្ចឹងវាចុះឯងថាម៉េចបានអញ្ចឹងថាវាចុះឯងដល់តែឃើញថាវាចុះឯងហើយមានន័យថាបញ្ញារបស់យើងវាវិវត្តទៅតាមសភាពការយើងអាចវិលទៅតាមវាដូចយើងឆ្ងល់ថាចុះអូស្ត្រាលីហ្នឹងខែខ្លះមិនតិចម៉េះតែមិនបានតិចម៉េះថាវាចុះឯងទៅដល់ខែហ្នឹងវាចុះឯងហើយមិនបានខែហ្នឹងភ្លៀងថាអត់មានមិនទេអាហ្នឹងវាចុះឯងហើយចុះដើម្បីកុំឲ្យវាទៅទឹកធ្វើម៉េចបាំងឆាត់ទៅចូលរងឡានទៅហើយខែតិចធ្វើម៉េចបើក heater ទៅដេកទល់ភ្លឺហើយតិចមកយប់តិចទៅកុំឲ្យដាច់ភ្លើងដល់អញ្ចឹងគេឈប់ខ្វល់ហើយដល់គេយល់ថាធម្មតាអញ្ចឹងឥឡូវមានណាត្អូញថាអេអូស្ត្រាលីនេះពិបាកនៅអាកាសធាតុពិបាកនៅគេមានតែត្អូញហើយព្រោះគេយល់ការពិតថាវាថតតែចោលឯងរឿងសំខាន់តើយើងទទួលវាបានអត់មែនទេយល់ទេហ្នឹងហើយមូលហេតុហ្នឹងហើយដែលពិភពលោកមិនអាចចោលពុទ្ធសាសនាបានទេញាតិញោមអង្គការសហប្រជាជាតិឲ្យឈ្មោះពុទ្ធសាសនាថាជាសាសនាសន្តិភាពគេត្រូវការតែហ្នឹងទោះបីគេមានអាវុធបល័យលោកធំធំប្រអួតដាក់គ្នាតែគេនៅតែត្រូវការមេរៀនផ្លូវចិត្តពីព្រោះអាចិត្តកាចហ្នឹងវាសាហាវជាងអាវុធខ្លាំងហ្នឹងទៅទៀតហ្នឹងហើយខ្មោចព្រាយបិសាចមិនអាចបំផ្លាញពិភពលោកបានទេប៉ុន្តែបើចិត្តខ្មោចចិត្តព្រាយចិត្តបិសាចចិត្តនរកចិត្តប្រែតបំផ្លាញពិភពលោកបាននៅអាមេរិកនេះមិនដឹងនៅអាមេរិករដ្ឋាភិបាលចំណាយលុយរាប់រយលានដុល្លារមួយឆ្នាំមួយឆ្នាំដើម្បីចំណាយទៅលើ mental issue គឺបញ្ហាផ្លូវចិត្តរបស់មនុស្សនឹងហើយខ្មែរយើងនៅទីនោះតាមបងម្នាក់គាត់និយាយប្រាប់ថាជាងការគេពិបាកយល់ពីអត្តចរិតរបស់ជនជាតិនីមួយៗអញ្ចឹងបើតែខ្មែរមានសហគមន៍ខ្មែរអញ្ចឹងបើខ្មែរណាអាចនិយាយគ្នាស្ដាប់បានអប់រំគ្នាឯងឲ្យវាសុខសប្បាយគ្នាឯងទៅគេចំណាយលុយឲ្យដើម្បីធ្វើការរឿងហ្នឹងនឹងអញ្ចឹងនឹងថ្មផ្ដើមប៉ុណ្ណឹងចុះកន្លះម៉ោងបាទដែរហ្នឹងហើយញាតិញោមមានអីសាកសួរឯងអ្នកមានបញ្ហាមុនមុនអីនៅមានបញ្ហាដែរមានអីទៀតទេអាត្មានិយាយបញ្ចប់បន្តិចថាឥឡូវយើងពិតជាចង់ឲ្យពុទ្ធសាសនារីចម្រើនមែនទេពុទ្ធសាសនារីចម្រើនកុំចង់ប្រមូលគៀគោគ្នាច្រើនដូចអាត្មានិយាយចឹងថាគ្នាច្រើនតែអត់យល់មិនខុសពីខ្លាឃ្មុំស្រឡាញ់ម្ចាស់ទេអញ្ចឹងបានអាត្មាយូរទៅកាន់តែយល់ទៅយល់ទៅពីមុនមកអត់យល់ទេដែលព្រះអង្គថាចេតដីមាស1000ទោះបីគេធ្វើបូជាពុទ្ធសាសនានឹងចេតដីធ្វើពីមាស1000ចេតដីតែបើគិតជាសារៈសំខាន់ឬក៏គិតជាមោទនៈរបស់ពុទ្ធសាសនាព្រះអង្គថាមិនស្មើនឹងភិក្ខុមួយអង្គដែលបានសិក្សាដោយល្អប្រតិបត្តិដោយល្អទេពីព្រោះអីចេតដីលំអតែភ្នែក ប៉ុន្តែភិក្ខុល្អមួយអង្គដែលយល់នៅពាក្យបង្រៀនរបស់ព្រះអង្គទូលមានព្រាមរបស់ព្រះអង្គហើយប្រតិបត្តិដោយល្អអាចដើរតួពីរយ៉ាងសំខាន់ទី1អាចផ្ដល់ចំណេះដឹងឲ្យគេទី2ដើរតួជា role model ជាឧទាហរណ៍ជា good example ធ្វើឲ្យមនុស្សយកតម្រាប់តាមឃើញទេបើយើងធ្វើពីមាសទី1ល្អភ្នែកទី2ល្អមាត់ចោលនឹងល្អភ្នែកមនុស្សទូទៅហើយក៏ជាទីឃ្លានរបស់ចោលដែរឃើញចែកដីយើងគេលួចអស់ទេមែនទេកុំតែមានមាសនៅហ្នឹងមានណាលួចនិយាយលេងទេហ្នឹងដូចមែនអញ្ចឹងមែនទេហ្នឹងហើយពីមុនអាទីអីក៏ថ្លៃម៉េចគ្រាន់តែចេះគ្រាន់តែដឹងគ្រាន់តែយល់តើធាតពិតទៅពុទ្ធចង់បានតែតំណឹងមែនហូតដល់ព្រះអង្គថាធម្មទានឈ្នះអស់ទានទាំងពួងសព្វទានហ្នឹងធម្មទានហ្នឹងជានិតិអាត្មាចេះទេសពាក្យហ្នឹងតាំងពីទៅបួសប៉ុន្តែមានយល់ទេអត់យល់ទេទេសហ្នឹងញោមធម្មទានឈ្នះអស់ទានទាំងពួងណាញោមពុទ្ធបរិស័ទទាំងឡាយទេអញ្ចឹងហ្នឹងហើយទេនៅក្នុងគំនិតរៀងខូចខូចទៀតចង់ឲ្យគេបូជាច្រើនច្រើនតិចចុះប្រាប់គេអញ្ចឹងថាធម្មទានឈ្នះអស់ទានទាំងពួងនឹងហត់ទឹកសម្លឹងកាក់អូអូច្រវាក្រាក់សម្លឹងលុយហ្នឹងសម្លឹងត្រើយហើយអត់យល់ទេខ្លួនឯងនឹងអត់យល់ទេកុំថាអូចេះនិយាយធัวចេះថាបល័យប្រើប្រើនឹងយល់អត់យល់អាលីងហើយចេះលើកឧទាហរណ៍តាមសភៅដែលលោកសរសេរលោកសរសេរថាទោះបីជាគាថាមួយបាតមួយបាតហ្នឹងមួយឃ្លាទេណាមិនមិនមិនពេញមួយគាថាទេមួយបាតហ្នឹងលោកជ្រៀកជា6ចម្រៀកហើយ16ដងហើយបើយកទៅប្រៀបវិញហើយប្រៀបជាមួយនឹងទានដែលគេធ្វើចំពោះពុទ្ធឧទាហរណ៍ថាពុទ្ធមិនមែនតែមួយអង្គទេពុទ្ធគង់តម្រៀបគ្នាតាំងពីឋានមនុស្សរហូតដល់ឋានទេវតាហើយយើងប្រគេនចង្ហាន់ពុទ្ធរហូតតាំងពីឋានមនុស្សដល់ឋានទេវតាទានប្រគេនប៉ុណ្ណឹងមិនបានចម្រៀក16 16ដងដែលគេជ្រៀកអាកលាស់គាថាបន្តិចហ្នឹងមិនបានទេមិនប្រៀបជាមួយធម្មទានបានទេទេសតែអញ្ចឹងញាតិញោមទៅលោកនេះប្រកែទេដល់ខ្លួនអត់យល់ទេអាត្មាថាអីក៏បន្តិចម៉េះក្នុងអារម្មណ៍ខ្លួនឯងក្នុងចិត្តខ្លួនឯងដែរងាប់ហើយទៅធ្វើបុណ្យមួយពុទ្ធលងរាប់លានអង្គហើយមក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 ថោកជាងអាធម្មទានមកកន្លះគាថាជ្រៀក16ដងទៅទៀតតិចណាតិចណាហើយចុះអញចេះមកតង្គាថាទាំងមូលមិនក៏វាមិនឃើញទៅជាស្អីដល់តែយើងយល់មែនទែនថាធម្មទានឈ្នះអស់ទានទាំងពួងទល់តែបញ្ញាយើងទទួលបាននៅអត្តន័យពិតរបស់វាហើយយកមកប្រតិបត្តិឲ្យវាភ្លឺក្នុងជីវិតពិតប្រាកដណាហ្នឹងធម្មទានជាប្រតិបបំភ្លឺផ្លូវយើងតែបើគ្រាន់តែចេះពោលទេគ្រាន់តែចេះថាទេអត់យល់អាហ្នឹងទេមិនថាធម្មទានឈ្នះអស់ទានទាំងពួងវាអត់តន់ចេញជាធម្មទានទេអាហ្នឹងព្រោះខ្លួនឯងក៏អត់តន់មានដែរពាក្យថាធម្មទានមានន័យថាឲ្យធัวជាទានឲ្យធัวជាទានវាទល់តែឲ្យការយល់ហ្នឹងទៅអ្នកដទៃបើបើនិយាយខ្លួនឯងអត់យល់ផងហ្នឹងឲ្យស្អីឃើញទេយល់ទេហ្នឹងហើយវាទល់តែខ្លួនយើងយល់ដូចគ្រូអញ្ចឹងគ្រូបរៀនកណិតក៏ដោយអីក៏ដោយពីណាទៅយកតែគ្រូដែលចេះតែមេសូត្រឬក៏ចេះតែរូបមន្តទៅបរៀនកើតវាទល់តែចេះខ្លួនឯងពិតប្រកបឯងទៅបញ្យល់គេឲ្យការយល់ទៅអ្នកដទៃបើត្រឹមតែឲ្យទន្ទិញតាមតែរូបមន្តនឹងមិនបាច់ទៅសាលាទៅទិញសភៅមិនទិញហ្មងទៅមែនទេនឹងអញ្ចឹងអញ្ចឹងបានពាក្យតធម្មទាននឹងមានន័យថាស្មើនឹងឲ្យនៅបញ្ញាឲ្យនៅពន្លឺឲ្យនៅការយល់ដឹងហ្នឹងហ្នឹងបានឈ្មោះថាឲ្យនៅធម្មទានដល់យើងឥឡូវអត់យល់ច្រើនអាត្មាក៏ធ្វើដោយអត់យល់មកកកោកដែរដល់ធ្លាប់ឆ្លងកាត់ដែរមិនដឹងដល់គិតទេទេអ្នកម្នាក់ទិញ3ដកមកកកោកដាក់វត្តហ្នឹងគេថាធម្មទានធម្មទានតែបើសិនជាយកលោកយកទៅរៀនអាហ្នឹងឈ្មោះថាធម្មទានទេព្រោះឲ្យការចេះបើពិតជាលោករៀនមែនណាប៉ុន្តែញាតិញោមទៅមើលជាប់ក្នុងទូស្អាតចេះធានាថាថែឲ្យញាតិញោមបានល្អហ្នឹងហើយថែបានយ៉ាងល្អហ្នឹងហើយ ញាតិញោមធោទៅទូលហែទៅបានបញ្ញាថាអត់ទេរបៀបបានបញ្ញាវាទល់តែ exchange គេហៅថាផ្លាស់ប្ដូរគ្នាឧទាហរណ៍ថាយើងអត់មានពេលរៀនសូត្របានច្រើនទេយើងក៏រកគម្ពីរដីកាប្រគេនប្រសងរៀនទៅដល់លោករៀនចេះលោកមកសំដែងប្រាប់យើងនឹងឯងបានបញ្ញាតំណងហើយបើខណៈដាក់ទៅស្ងាត់ដាក់ទៅស្ងាត់ខ្ញុំគ្មានបានបញ្ញាស្អីទេអត់ទេអត់ទេមិនបានមកថាអញ្ចឹងថាសម័យព្រះវាអត់មានអាហ្នឹងសម័យព្រះអត់មានកពីហ្នឹងអត់មានបីដកហ្នឹងមានណាដែលទូលបីដកសម័យពុទ្ធឯណាដែលទូលបីដកហែអត់មានទេអត់មានទេមិនថាអញ្ចឹងទេឈប់ទិញបីដកអស់ទៅគឺនិយាយឲ្យគិតសម័យពុទ្ធដែលគេត្រាស់ដឹងធម៌មកកកោកហ្នឹងដែលមានបីដកហែទេអត់ទេឥឡូវខួរក្បាលយើងវាអន់ហ្នឹងបានចាំបាច់ត្រូវការសភៅរៀនអញ្ចឹងបើថាលោកអត់មានអីរៀនយើងបង្កើតសាលារៀនយើងរកសភៅរកអីប្រគេនលោករៀនទៅលោករៀនចេះទៅលោកយកមកនិយាយប្រាប់យើងអាហ្នឹងបានបញ្ញាហ្នឹងវាឆ្លងទៅឆ្លងមកយើងឲ្យបញ្ញាទៅលោកឲ្យលោករៀនសូត្រអាហ្នឹងលោកបានបញ្ញាហើយដល់លោកយកចំណេះដឹងមកសម្ដែងប្រាប់យើងយើងក៏បានបញ្ញាថាបានមកពីណាថាបានមកពីបីដកដែលយើងហែទៅហ្នឹងឥឡូវលោកស្រូបយកពីបីដកហ្នឹងមកបញ្ចេញឲ្យយើងមកវិញហើយបើថាទុកតែនងទេនៅនងហើយមែនទេដោយពាក្យសាមញ្ញគេថាអ្នកអាចមានលុយទិញសភៅបានប៉ុន្តែអ្នកទិញចំណេះអត់បានហើយបីដកក៏សភៅដែរហើយបើមិនបញ្ចេញមកផងធ្វើមិនបានបញ្ញាពីក្នុងហ្នឹងមិនចឹងងាយយល់តែនិយាយចឹងហ្នឹងហើយហើយយើងគិតថាវាសមណាស់តែយើងសម្បូរអ្នកចេះព្រោះហើយបីដកច្រើនណាប្រហែលឆ្នាំនេះណា4 10ឆ្នាំណាមែនទេវាគួរណាតែចេះច្រើនណាហើយបើពីដើមអត់សូវមានបីដកក៏សម្បូរអ្នកប្រាជ្ញមកកភ្លុះសម័យម្ដេចជួនណាតមានសូវមានបីដកអីណាបីដកមានក៏នៅនឹងសត្រានៅនឹងបល័យនឹងអីហើយអ្នកចេះហ្នឹងក៏ទល់តែរៀនច្រើនបានអាចមើលបានណាហើយចឹងទៅមានអ្នកប្រាជ្ញពិតពិតមកកកហើយយើងហែបីដកសឹងគ្រប់វត្តរអ្នកប្រាជ្ញមួយមិនឃើញមកពីអីយើងផ្ញើទុំបីដកហើយហើយចិត្តថាកើតបញ្ញាកើតបញ្ញាចឹងបានជាធម៌ដែលព្រះអង្គសម្ដែងហ្នឹងមិនហួសវិស័យដែលយើងគិតទេឥឡូវអ្នកទាំងឡាយដែលថាចង់ឲ្យពុទ្ធសាសនារីចម្រើនពុទ្ធប្រាប់ថាត្រូវធ្វើអីទី1ស្ដាប់ឬក៏សិក្សាដោយសេចក្តីគោរពនឹងទី1ហើយឲ្យណាសិក្សាថាក្នុងនាមយើងហ្នឹងយើងម្នាក់ឯងហ្នឹងយើងហ្នឹងហ្នឹងប៉ុន្តែក្នុងហ្នឹងថាសកច្ចំធម្មំសនាតិពុទ្ធបរិស័ទស្ដាប់ធម៌ដោយសេចក្តីគោរពមិនទៅស្ដាប់គោរពពាក្យថាគោរពញាតិញោមមិនបាច់សាពះក៏បានដែរមានន័យថាស្ដាប់ចង់យល់យកចិត្តទុកដាក់ឲ្យយល់នឹងហៅថាស្ដាប់ដោយសេចក្តីគោរពហ្នឹងទី2សកច្ចំធម្មំធេរិនតិត្រួតត្រងដូចថាយើងចេះហើយឲ្យខ្លួនយើងនឹងហាក់ដូចជាខ្លាយជាឃ្លាំងធัวអញ្ចឹងអញ្ចឹងណាអាហើយវាអាស្រ័យលើសកច្ចំសច្ឆាយន្តៈសកច្ចំធម្មសច្ឆាយន្តៈយើងស្វាត់ស្យាយពាក្យថាស្វាត់ស្យាយមានន័យថារំលឹកឬក៏សូត្រឬក៏សន្ទនាសាកឆាអីធ្វើម៉េចឲ្យវាចាំអ្វីដែលយើងចេះចាំហ្នឹងនឹងវានៅពុទ្ធសាសនាវានៅនឹងមនុស្សតែមិនមែននៅថ្មមិនមែននៅវត្តណាបើសិនពុទ្ធសាសនានៅវត្តឥណ្ឌាពិតជានៅមានពុទ្ធសាសនាច្រើនព្រោះវត្តចេតពុននៅគ្រឹះនៅអីពោអីនៅមិនគុំមានទៅចឹងកុំឃើញថាអូវត្តអញធំហើយពុទ្ធសាសនាទីចម្រើនមិនមែនទេសម័យពុទ្ធវត្តមិនដល់100ទេពុទ្ធនៅអាត្មាស្គាល់វត្តបានប្រហែល10មើលដូចជាវត្តវេលវ័នវត្តវេជិតពុនវត្តពុព្វារាមវត្តអំពវ័នជីវការាមនិក្រូធេរាមស្អីអាត្មារាប់ដូចមិនបាន10ហ៎ប៉ុន្តែពុទ្ធសាសនារុងរឿងទាំងមនុស្សនិងទេវតាពុទ្ធសាសនាគឺធម៌និងវិន័យរបស់ពុទ្ធទេណាវត្តពុព្វារាមនិងសាខានិងសង្ឃារាមអីមួយទៀតអាត្មាប្រចាំអស់ដែរជីវកម្មប្រវ័នវេលអីណាណីគឺមិនសូវមានច្រើនផងអញ្ចឹងបានថ្ងៃមុនទៅសមាគមអ៊ំយហ៊ុនសួរថាអាត្មាចង់កសាងវត្តអីអត់នៅនេះអាត្មាថា ដូចរឿងឆ្អែតមិនហ៎កើតវត្តកើតអីដូចខ្ជិលតែបើថាធ្វើសាលារៀនធ្វើអីចឹងទៅណាធ្វើកន្លែងបដិបត្តិធ្វើកន្លែងស្អីស្អីឲ្យមានមនុស្សនៅកើតហើយសិក្សាប្រតិបត្តិទៅជួបគ្នាយើងមានកថាជាធัวទៅឈប់ជួបគ្នាឆ្លោះគ្នាទៅមុំមុំឆ្អែតដែរឆ្លោះគ្នាណាមែនទេហ្នឹងញឹមញែមដាក់គ្នាទៅហ្នឹងសួរធរសួរអែគ្នាទៅចាស់ចាស់ប៉ុណ្ណេះហើយតនេនៅឆ្លោះគ្នាទៀតហ្នឹងយំរាជនៅចាំក្បែរក្បែរបើថានៅក្មេងអីទំនងប្រហែលអាត្មាឬក្មេងជាងអាត្មាទៅក៏លោថាឆ្លោះវាមិនតន់ឆ្អែតហើយញាតិញោមមុំឈប់ហើយមែនទេមុំឈប់ហ្នឹងឈប់យូរហ៎អាបាទបាន3ស្ដាប់ដោយគោរពស្វាត់ជេដោយគោរពត្រួត្រងទុកដោយគោរពទី4សកច្ចំឧបបរខន្តិគឺមានន័យថាដូចយើងស្រឡាញ់ខ្លួនឯងកន្លែងណាមិនស្រួលត្រូវទៅរកគ្រូពេទ្យចឹងណាយ៉ាងណាមិញរាល់ពេលដែលយើងចេះចាំពីណាក៏ដោយបើវាមានមន្ទិលសង្ស័យវាមិនច្បាស់កុំយកទៅនិយាយត្រូវពិភាក្សាត្រូវផ្ទៀងផ្ទាត់ជាមួយអ្នកចេះដឹងអីចឹងឲ្យវាច្បាស់ហ្នឹងហើយអាហ្នឹងធម៌ហ្នឹងចេះតែត្រង់ហើយហើយដល់ទៅពេលយើងបានផ្ទៀងផ្ទាត់ត្រឹមត្រូវអស់ហើយយល់ច្បាស់ថាវាត្រូវហើយចុងក្រោយបំផុតសកច្ចំបដិបត្តិចន្តិឃើញទេប្រតិបត្តិដោយសេចក្តីគោរពនេះឯងជារឿងដែលនាំឲ្យព្រះពុទ្ធសាសនារីចម្រើនហើយព្រះអង្គថាចុះអារយរាយទៅវិញហ្នឹងមិនផ្ទុយវាហ្នឹងមិនស្ដាប់មិនស្វាត់ជាយមិនត្រួតត្រងមិនពឹងសង្កេតអត្តន័យឲ្យល្អមិនប្រតិបត្តិដោយសេចក្តីគោរពវាអាលាយឯងអាលាយឯងដូចតែប្រទេសជាតិយើងកុំឆ្ងល់អាត្មាមិនដែលទៅបន្ទោសយួនទេមែនណាតាំងពីណាពីណៃអាត្មាមិនដែលជេរយួនម៉ាត់ទេអាត្មាស្ទឹងតែគោរពហូជីមិញណារាល់ថ្ងៃណាគោរពម៉េចគោរពគេស្រឡាញ់កូនចៅគេគេចង់បរិចទឹកដីគេអានឹងរឿងរបស់គេគេគិតកូនចៅគេណាយើងមានផ្ទះមិនចេះថែអានឹងរឿងរបស់យើងមិនអាត្មាយួនទេប្រវត្តិសាស្ត្រវាអញ្ចឹងតាំងពីដើមមកឧទាហរណ៍ដូចសម័យខ្មែរ Empire សម័យស្ដេចដែលយើងគោរពបំផុតហ្នឹងស្ដេចយើងបើជនជាតិដទៃក៏គិតថាខូចដែរកាលហ្នឹងវៃយកកុលសម្ព័ន្ធផ្សេងផ្សេងដែរបានបរិចទឹកដីបានធំណាស់នោះខ្មែរកាលសម័យអង្គរនោះហើយយើងជាគោរពស្ដេចយើងល្អប៉ុន្តែស្ដេចយើងទៅវៃយកកុលសម្ព័ន្ធផ្សេងផ្សេងមុំបានដីធំប៉ុណ្ណឹងដូចហងៃយួនគេគោរពហូជីមិញអញ្ចឹងវីរៈបុរសរបស់គេណាដូចយើងលើកសម័យមុនអញ្ចឹងឥឡូវអាក្រក់មិនអាត្មានិយាយមែនទេចង់ឲ្យសរសើរប៉ុន្តែថាវាគិតទៅទឹកដីយើងអស់ចង់អាខឹងប៉ុន្តែបើយើងគិតពីគេគិតកូនចៅគេក៏កូនចៅគេច្រើនប៉ុន្មាន50 60 70លានហើយបើមិនបរិចដីបានអីស៊ីអាហ្នឹងរឿងរបស់គេគេខំអញ្ចឹងហ្នឹងរឿងគេខំរបស់គេតួនាទីរបស់គេអញ្ចឹងប៉ុន្តែយើងមានតួនាទីដែរយើងការពាររបស់យើងទៅបើយើងមិនចេះការពារអាហ្នឹងទឹកវាលិចទឹកវាជ្រាបអាហ្នឹងម្ចាស់ផ្ទះអត់មើលអាហ្នឹងនឹងធ្វើម៉េចហ្នឹងវាហ៎ហ្នឹងដូចតែមានកូនកំមុំអញ្ចឹងណាហ្នឹងយើងចឹងបានអាត្មាចេះថាឲ្យញាតិញោមញាតិញោមគាត់ភ័យខ្លាចស្រីស្រីមកជាទាញអាត្មាបាត់ជួនកាលគាត់ហួងហែងអាត្មាគាត់ទៅខឹងនាងគាត់ទៅខឹងអញ្ចឹងបានអាត្មាថាញោមហើយបើអាត្មាចង់ខូចញោមឯងដឹងហីមិនទៅចេះទៅស្ដីឲ្យគេចោះមែនតាសម័យនេះស្រួលចង់ Hello ហ្នឹងហើយខូចមែនណាឲ្យដឹងចាំបាច់ដឹងបើគេចង់ខូចចាំមកពេញមុខមែនទេហ្នឹងហើយគេអីជួនកាលគាត់ស្រឡាញ់ថែហួងហើយគាត់ឲ្យតែឃើញស្រីស្រីមកប្រកេនចហានមកគាត់ចេះខឹង ខ្លាចនាងនឹងមកបញ្ចុកអាស៊ីអាត្មាទៅឯនេះទៅឯណាមែនទេបានមកប្រៀបធៀបថាញោមឥឡូវទុកអាត្មាដូចជាកូនកំមុំមួយចោះបើកូនកំមុំស្រឡាញ់ខ្លួនឯងមិនបដែតបដោយវាគ្មានអប្រុសណាមកធ្វើអីកើតទេហើយញោមឯងក៏តែឃើញប្រុសប្រុសមកចិត្តតែដេញគេទៅរហូតចឹងហើយកូនញ៉ែឯងញាក់ញ៉ាំដាក់គេរហូតការពារវាមិនឈ្នះមែនអត់ចឹងមិនថាជួនកាលចេះតែស្រឡាញ់មិនចេះថែចេះតែការពារប្រើពាក្យថែល្អជាងប្តីប្រពន្ធខ្លះចឹងដែរស្រឡាញ់ប្តីហួងហែងប្តីចេះតែការពារតែអត់ចេះថែកាចហូតមែនទេហ្នឹងហើយជារឿងហ្នឹងរឿងរបស់មនុស្សម្នាក់ម្នាក់បើសិនជាចង់ខូចដាក់ចង្វាក់ជើងហ្នឹងខូចបានមានរឿងពិតមួយនៅស្ទងញាតិញោមនិយាយប្រាប់កូនស្រីដើរលេងខ្លាំងពេកម្ដាយចាក់ចង្វាក់ទុកលើផ្ទះចង្វាក់ជើងហើយមិនតាន់មានទូរស័ព្ទសម័យហ្នឹងដឹងវាណាត់គ្នាត្រូវម៉េចនាំប្រុសទៅដល់លើផ្ទះទៀតនេះឥឡូវទៅថាចង់ខូចហើយញោមការពារមិនឈ្នះទេយល់ទេហ្នឹងហើយអញ្ចឹងរឿងរបស់យើងទឹកដីយើងយើងថែសារអញ្ចឹងបានអាត្មាមានអីជាបង្ហាញគេមិនមែនអួតទេតាមពិតខ្មាស់គេណាមើលអង់គ្លេសអត់ចេះចេះខំនិយាយធ្វើម៉េចឲ្យគេស្គាល់ខ្មែរយើងតាមពិតទូប្រៀបអីមួយអ្នកនៅអូស្ត្រាលីយូរយូរហើយនេះហ៎ហ្នឹងហ្នឹងហើយប៉ុន្តែជាប្រឹងទៅកើតមិនកើតទេចេះទៅទៅហ្នឹងហើយអញ្ចឹងណាបើយើងមិនលើករបស់យើងយើងទៅលើកគេហ្មងលើករបស់គេស្មានតែយើងគ្រាន់បើគេមិនស្គាល់យើងចឹងអាត្មាចេះមើលក្មេងៗទៅណាថ្ងៃមុនឃើញព័ត៌មានមួយកូនក្មេងខ្មែរយើងឡើងសួរបារ៉ាអូបាម៉ាអីអីក្នុងចិត្តនោះវាសុបាយចិត្តណាស់ហ្នឹងហើយហ្នឹងហើយពីនេះពីនោះប៉ុណ្ណឹងញាតិញោមមានបញ្ហាអីទេ